បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំអាចារ្យក្តាប់នាំពុកម៉ែបងប្អូនមកទស្សនាវីដេអូផ្លៃបាទថ្ងៃនេះគឺមកធ្វើនំដុងមកអូអត់តន់ឆេមសិនផងបានកប3កំប៉ុងនេះមើលបាវជប់នំនេះមើលបានណា